នីតិយល់ដឹងអំពីច្បាប់និងជំនួយនៅក្នុងនីតិយល់ដឹងអំពីច្បាប់នៅថ្ងៃនេះយើងនឹងលើកយកអំពីការបញ្ឈប់ការងារកម្មករនិយោជិតតើក្នុងលក្ខណៈអ្វីខ្លះដែលសហគ្រាសឬនិយោជកអាចបញ្ឈប់ការងារបុគ្គលិកបានមិនមែនការបញ្ឈប់ការងារបុគ្គលិកនិយាយតាមផ្លូវច្បាប់វាគឺជាការរំលាយកិច្ចសន្យាការងារជាឯកតោភាគីដោយភាគីនិយោជកមានន័យថានិយោជកជាអ្នកសម្រេចរំលាយកិច្ចសន្យាដោយម្នាក់ឯងដោយគ្មានការព្រមព្រៀងពីខាងនិយោជិតក្នុងករណីហ្នឹងគេត្រូវមើលថាតើកិច្ចសន្យាការងារហ្នឹងវាជាកិច្ចសន្យាការងារដែលមានកំណត់ថេរវេលាឬមិនកំណត់ដែរឬមានថេរវេលាមិនកំណត់ក្នុងករណីកិច្ចសន្យាមានកំណត់ថេរវេលាមានន័យថានៅពេលដែលចុះកិច្ចសន្យាការងារនៅក្នុងកិច្ចសន្យាហ្នឹងនិយោជកនិងនិយោជិតបានព្រមព្រៀងគ្នាជាមុនថាកិច្ចសន្យាហ្នឹងគឺធ្វើឡើងសម្រាប់រយៈពេលកំណត់ប៉ុន្មានរយៈពេលកំណត់3ខែ6ខែ1ឆ្នាំ2ឆ្នាំឡាក្នុងករណីហ្នឹងសហគ្រាសនិយោជកអាចបញ្ឈប់ការងាររបស់និយោជិតនៅមុនពេលកំណត់បានតែក្នុងករណីពីរប៉ុណ្ណោះគឺករណីនិយោជិតមានកំហុសធ្ងន់និងករណីប្រធានស័ក្តិដោយដែលមានចែងលម្អិតនៅក្នុងមាត្រា83និងមាត្រា85នៃច្បាប់ការងារជាឧទាហរណ៍ត្រួសករណីដែលនិយោជិតមានកំហុសធ្ងន់ដូចជាធ្វើមានអំពើលួចឬក៏កេរបំបត្តិសហគ្រាសផ្ដល់សញ្ញាបត្រคล้ายៗពេលសុំចូលធ្វើការរំលោភលើការសម្ងាត់ខាងវិជ្ជាជីវៈជាប្រមាថឬក៏ប្រព្រឹត្តអំពើហិង្សាទៅលើអ្នកធ្វើការជាមួយគ្នាឬក៏ទៅលើនិយោជកឬក៏ធ្វើបាតកម្មនយោបាយនៅក្នុងសហគ្រាសឡាករណីប្រធានស័ក្តិវិញគឺដូចជាករណីសហគ្រាសត្រូវបិទទ្វារទៅតាមបទបញ្ជារបស់អាជ្ញាធរឬក៏ត្រូវបិទទ្វារដោយសារតែមានគ្រោះមហន្តរាយធម្មជាតិឡាក្រៅពីករណីពីរហ្នឹងក្រៅពីករណីដែលនិយោជិតមានកំហុសធ្ងន់ឬក៏ករណីប្រធានស័ក្តិសហគ្រាសនិយោជកមិនអាចបញ្ឈប់ការងារនិយោជិតមុនពេលកំណត់បានទេគឺចាំបាច់ត្រូវតែចាំឲ្យកិច្ចសន្យាហ្នឹងត្រូវផុតរលត់ជាធម្មតានៅពេលដែលដល់ការកំណត់ជាខាងនយោជិតជាអ្នកសុំឈប់នៅមុនពេលដល់ការកំណត់តើអាចឈប់បានដែរឬទេមិននិយោជិតអាចសុំឈប់បានប្រសិនបើខាងសហគ្រាសនិយោជកគាត់យល់ព្រមដូច្នេះវាចូលទៅក្នុងករណីគេហៅថាការរំលាយកិច្ចសន្យាទៅតាមការព្រមព្រៀងពីគូភាគីទាំងសងខាងហើយក្នុងករណីហ្នឹងច្បាប់ការងារខ្មែរចែងកំណត់ថាការព្រមព្រៀងរំលាយសន្យាមុនការកំណត់ហ្នឹងគឺត្រូវតែធ្វើឡើងជាលាយលក្ខណ៍អក្សរចុះហត្ថលេខាដោយភាគីទាំងពីរហើយត្រូវធ្វើនៅចំពោះមុខអធិការការងារគឺមានចែងនៅក្នុងច្បាប់ការងារត្រង់មាត្រា73ប្រសិនបើសហគ្រាសនិយោជកមិនយល់ព្រមទេនិយោជិតគឺគាត់មិនអាចឈប់បានទេលុះត្រាតែមានករណីប្រធានស័ក្តិដែលបានរៀបរាប់ខាងលើមកហ្នឹងឬក៏មានកំហុសធ្ងន់របស់ភាគីខាងនិយោជកហើយកំហុសធ្ងន់របស់និយោជកគឺអាចមានដូចជាការមិនព្រមបើកប្រាក់ឈ្នួលឬក៏បើកដែរក៏តែបើកយូរច្រើនលើកច្រើនសារឬក៏មានការជេរប្រមាថឬក៏ប្រើអំពើហិង្សាទៅលើនិយោជិតឬក៏មិនបានប្រតិបត្តិវិធានការសន្តិសុខនិងអនាម័យសម្រាប់និយោជិតទៅតាមបទបញ្ញត្តិជាធរមានកំហុសធ្ងន់របស់និយោជកនឹងគឺមានចែងនៅក្នុងមាត្រា83នៅក្នុងច្បាប់ការងារដូច្នេះបើសិនជាយើងនិយាយសរុបជារួមមកវិញកិច្ចសន្យាការងារដែលមានកំណត់ថេរវេលាគឺអាចរំលាយមុនការកំណត់បានលុះត្រាតែមានកំហុសធ្ងន់ពីខាងភាគីណាមួយពីខាងភាគីនិយោជិតឬក៏ពីខាងភាគីនិយោជកឬក៏នៅក្នុងករណីមានប្រធានស័ក្តិឬបើមិនចឹងទេគឺរំលាយដោយមានការព្រមព្រៀងពីភាគីទាំងសងខាងក្រៅពីករណីខាងលើហ្នឹងប្រសិនបើនិយោជកជាអ្នករំលាយកិច្ចសន្យាជាឯកតោភាគីមានន័យថាគាត់បញ្ឈប់ការងារបុគ្គលិកមុនពេលកំណត់នៃកិច្ចសន្យានិយោជិតអាចទាមទារសំណងជំងឺចិត្តហើយច្បាប់ការងារចែងថាសំណងជំងឺចិត្តហ្នឹងគឺត្រូវមានចំនួនយ៉ាងតិចស្មើនឹងប្រាក់ឈ្នួលដែលនិយោជិតគាត់ត្រូវទទួលបានរហូតដល់ពេលដែលចប់កិច្ចសន្យាផ្ទុយទៅវិញបើសិនជាខាងនិយោជិតដែលគាត់ជាអ្នកលាឈប់មុនការកំណត់វិញដោយគ្មានការយល់ព្រមពីនិយោជកដោយគ្មានចូលក្នុងករណីកំហុសធ្ងន់ឬក៏ប្រធានស័ក្តិក្នុងករណីហ្នឹងខាងនិយោជកគឺជាអ្នកដែលមានសិទ្ធិទាមទារសំណងជំងឺចិត្តមកវិញហើយដើម្បីជួសជុលរាល់ការខូចខាតណាមួយដែលបង្កឡើងដោយនិយោជិតដែលលាឈប់ហ្នឹងចាចុះចំពោះកិច្ចសន្យាដែលមានថេរវេលាមិនកំណត់វិញតើក្នុងលក្ខណៈខ្លះដែលសហគ្រាសនិយោជកអាចបញ្ឈប់ការងារកម្មករនិយោជិតបានក្នុងករណីកិច្ចសន្យាមានថេរវេលាមិនកំណត់និយោជកអាចបញ្ឈប់ការងារបុគ្គលិកបានដោយត្រូវគោរពតាមលក្ខខណ្ឌ3ទី1គឺគាត់ត្រូវតែមានហេតុផលសមរម្យនៅក្នុងច្បាប់ការងារចែងថាគ្មានការបញ្ឈប់ការងារណាមួយដែលអាចធ្វើទៅបានដោយគ្មានហេតុផលសមរម្យទាក់ទងទៅនឹងសម្បត្តិឬចរិយានៃកម្មករនិយោជិតដែលយកទៅលើភាពចាំបាច់នៃដំណើររបស់សហគ្រាសឬគ្រឹះស្ថានឬរបស់ក្រុមឡើយដូច្នេះកន្លែងដែលនិយាយថាសម្បត្តិឬចរិយារបស់កម្មករនិយោជិតហ្នឹងគឺកន្លែងដែលអាចយកមកធ្វើជាហេតុផលដើម្បីបញ្ឈប់ការងារបានគឺទាល់តែសម្បត្តិឬចរិយាហ្នឹង
មានជាប់តាក់ទងទៅនឹងដំណើរការរបស់សហគ្រាសមិនមែនគាត់តែមើលទៅឃើញថាជារឿងបញ្ហាផ្ទាល់ខ្លួនឯកជនដែលមិនជាប់នឹងដំណើរការសហគ្រាសសោះគ្រាន់តែឃើញកម្មករនយោជិតណាមួយមិនចេះគួរសមអត់ចេះយកចិត្តអែបអបលើកដៃលើកជើងច្បាយនេះហើយយកមកធ្វើជាហេតុផលបញ្ឈប់ការងារហ្នឹងគឺមិនបានទេត្រង់កន្លែងហ្នឹងច្បាប់ចែងនៅក្នុងគោលដៅការពារផលប្រយោជន៍កម្មករនយោជិតដើម្បីកុំឲ្យនយោជកហ្នឹងចេះតែមើលឃើញអាចបញ្ឈប់ការងារដែលណាក៏បានសើតែចិត្តអត់មានហេតុអត់មានផលអីសមរម្យលក្ខខណ្ឌទី2គឺត្រូវមានការឲ្យដំណឹងជាមុនជាលិខិតអក្សរទៅកម្មករនយោជិតអំពីការបញ្ឈប់ការងារហ្នឹងហើយរយៈពេលនៃការជូនដំណឹងហ្នឹងគឺវាអាស្រ័យទៅលើអតីតភាពការងាររបស់កម្មករនយោជិតនៅក្នុងសហគ្រាសបើសិនច្បាប់មានចែងថាបើសិនជាគាត់ធ្វើការជាប់លាប់នៅក្នុងសហគ្រាសតិចជាង6ខែគឺត្រូវជូនដំណឹងជាមុនយ៉ាងតិច7ថ្ងៃបើសិនជាគាត់ធ្វើការជាប់លាប់មានអតីតភាពការងារនៅក្នុងសហគ្រាសលើសពី6ខែក៏ប៉ុន្តែជាតិចជាង2ឆ្នាំត្រូវជូនដំណឹងជាមុនយ៉ាងតិច15ថ្ងៃអតីតភាពការងារពី2ឆ្នាំទៅ5ឆ្នាំត្រូវជូនដំណឹងមុនយ៉ាងតិច1ខែពី5ឆ្នាំទៅ10ឆ្នាំត្រូវជូនដំណឹងមុនយ៉ាងតិច2ខែហើយបើសិនជាអតីតភាពការងារនឹងលើសពី10ឆ្នាំត្រូវជូនដំណឹងមុនយ៉ាងតិច3ខែហើយច្បាប់ការងារក៏កំណត់ដែរថានៅក្នុងរយៈពេលឲ្យដំណឹងជាមុនហ្នឹងកម្មករនយោជិតដែលត្រូវបញ្ឈប់ពីការងារហ្នឹងគាត់មានសិទ្ធិឈប់សម្រាកពីការងាររយៈពេល2ថ្ងៃក្នុងមួយសប្តាហ៍ដើម្បីស្វែងរកការងារថ្មីហើយការឈប់សម្រាក2ថ្ងៃក្នុងមួយសប្តាហ៍ហ្នឹងគឺគាត់ត្រូវនៅបន្តទទួលបានប្រាក់ឈ្នួលពេញជាធម្មតាលក្ខខណ្ឌទី3គឺនយោជកគាត់ត្រូវផ្ដល់ទៅឲ្យកម្មករនយោជិតដែលត្រូវបញ្ឈប់ពីការងារហ្នឹងនៅប្រាក់បំណាច់ដែលគេហៅថាប្រាក់បំណាច់បណ្ដេញចេញពីការងារហើយប្រាក់បំណាច់បណ្ដេញចេញពីការងារនោះក៏ត្រូវគិតទៅតាមអតីតភាពការងាររបស់នយោជិតដែរហើយរបៀបគណនាប្រាក់បំណាច់បណ្ដេញចេញនេះគឺមានចែងនៅក្នុងមាត្រា89នៃច្បាប់ការងារក៏ប៉ុន្តែបើសិនជាការបញ្ឈប់ការងារនឹងធ្វើឡើងដោយសារតែករណីប្រធានស័កឬក៏ដោយសារតែកម្មករនយោជិតគាត់មានកំហុសធ្ងន់ក្នុងករណីហ្នឹងសហគ្រាសនយោជកមិនចាំបាច់មានការឲ្យដំណឹងជាមុនទេហើយក៏មិនមានកាតព្វកិច្ចត្រូវបើកប្រាក់បំណាច់បណ្ដេញចេញដែរតាមច្បាប់នៅប្រទេសកម្ពុជាតើនយោជកអាចតម្រូវឲ្យបុគ្គលិកធ្វើការប៉ុន្មានម៉ោងនៅក្នុងមួយសប្តាហ៍មកតាមច្បាប់ការងារខ្មែរដែលច្បាប់អនុម័តឆ្នាំ1997ថេរវេលាធ្វើការងាររបស់នយោជិតទាំងពីរភេទទោះជាក្នុងគ្រឹះស្ថានប្រភេទណាក៏ដោយគឺមិនឲ្យលើសពី8ម៉ោងក្នុងមួយថ្ងៃឬ48ម៉ោងក្នុងមួយសប្តាហ៍ដូច្នេះបើគិតជាធម្មតាគឺថាមួយថ្ងៃធ្វើការ8ម៉ោងហើយមួយអាទិត្យធ្វើការ6ថ្ងៃសហគ្រាសគេមានសេរីភាពក្នុងការកំណត់របៀបចែកពេលធ្វើការតាមប្រភេទសកម្មភាពនិងរបៀបរៀបចំនៅក្នុងសហគ្រាសនីមួយៗធ្វើម៉េចកុំឲ្យតែបំពានថេរវេលាដែលកំណត់ដោយច្បាប់ខាងលើដូចជាគេអាចឲ្យថាចាប់ផ្ដើមធ្វើការម៉ោង8ព្រឹកចេញម៉ោង5ល្ងាចហើយគេឲ្យបុគ្គលិកឈប់សម្រាកបាយថ្ងៃត្រង់1ម៉ោងគឺថាមើលទៅសរុបទៅឃើញ8ម៉ោងក្នុងមួយថ្ងៃហើយរាល់ការរៀបចំបែងចែកម៉ោងធ្វើការនេះសហគ្រាសត្រូវលេខលោកធ្វើយ៉ាងម៉េចឲ្យបុគ្គលិកមានថ្ងៃសម្រាប់ប្រចាំសប្តាហ៍យ៉ាងតិច24ម៉ោងជាប់គ្នាពួកគឺថាមួយថ្ងៃពេញគឺមិនអាចឲ្យបុគ្គលិកសម្រាប់កន្លះថ្ងៃ2ដងក្នុងមួយអាទិត្យហើយរាប់ថាសម្រាប់មួយថ្ងៃដែរទេជាគោលការណ៍គឺគេកំណត់តាមច្បាប់គេកំណត់យកថ្ងៃអាទិត្យជាថ្ងៃសម្រាប់ប្រចាំសប្តាហ៍ចុះប្រសិនបើសហគ្រាសខ្លះដូចជារោងចក្រមន្ទីរពេទ្យសន្តាគារជាដើមដែលមានតម្រូវការចាំបាច់ឲ្យមានសកម្មភាពជាប្រចាំ24ម៉ោងក្នុងមួយថ្ងៃ7ថ្ងៃនៅក្នុងមួយអាទិត្យវិញនោះតើគេត្រូវធ្វើយ៉ាងម៉េចមកក្នុងករណីនេះសហគ្រាសអាចរៀបចំធ្វើជាវេនដើម្បីអាចដំណើរការបាន24ម៉ោងលើ24ម៉ោងគឺគេអាចចែកជីងជា3វេនហើយថាឃើញទៅ3វេនមួយថ្ងៃមាន24ម៉ោងអញ្ចឹង3វេនមួយវេនមាន8ម៉ោង3វេនទៅគេថាមាន24ម៉ោងហើយគេថាចប់វេនទី1បុគ្គលិកវេនទី1ចេញហើយបុគ្គលិកវេនទី2ចូលដូច្នេះបុគ្គលិកនៅក្នុងមួយវេនហ្នឹងគឺធ្វើការតែ8ម៉ោងទេក្នុងមួយថ្ងៃហើយការបែងចែកវេនហ្នឹងគឺត្រូវបែងចែកយ៉ាងម៉េចឲ្យមានថ្ងៃសម្រាប់ប្រចាំសប្តាហ៍ទៅតាមច្បាប់កំណត់គឺថាមានក្នុងមួយសប្តាហ៍ត្រូវមានថ្ងៃសម្រាប់24ម៉ោងជាប់គ្នាតាមខ្លះគេចង់ឲ្យបុគ្គលិកធ្វើការលើសពី8ម៉ោងនៅក្នុងមួយថ្ងៃក៏ប៉ុន្តែឲ្យសម្រាប់ប្រចាំសប្តាហ៍លើសពី24ម៉ោងដើម្បីសងម៉ោងលើសវិញតើអាចធ្វើបានដែរឬទេមកត្រង់ចំណុចនេះគឺមានការអនុញ្ញាតពីក្រសួងសង្គមកិច្ចនិងការងារតាមរយៈប្រកាសចុះថ្ងៃទី10មិថុនាឆ្នាំ2002ស្តីអំពីការបែងចែកម៉ោងធ្វើការក្នុងសប្តាហ៍ដើម្បីឲ្យឈប់សម្រាកបន្ថែមនៅរសៀលថ្ងៃសៅរ៍ប្រកាសនេះគឺអនុញ្ញាតឲ្យសហគ្រាសបង្កើនថេរវេលាធ្វើការរបស់កម្មករឲ្យលើសពី8ម៉ោងក្នុងមួយថ្ងៃក៏ប៉ុន្តែមិនឲ្យលើសពី9ម៉ោងទេ9ម៉ោងគឺជាកម្រិតអតិបរមាហើយត្រូវឲ្យបុគ្គលិកសម្រាកនៅរសៀលថ្ងៃសៅរ៍បន្ថែមពីលើថ្ងៃអាទិត្យមួយថ្ងៃពេញដែលជាថ្ងៃសម្រាកធម្មតាក៏ប៉ុន្តែការបែងចែកម៉ោងធ្វើការបែបហ្នឹងនយោជកអាចធ្វើទៅបានគឺទាល់តែមានកាយភាពពីសំណាក់សហជីពដំណើរនយោជិតនិងប្រតិភូបុគ្គលិកជាមុនសិនគឺមិនមែនបង្ខំបុគ្គលិកឲ្យទទួលឲ្យធ្វើការអញ្ចឹងបានទេបើសិនជានៅក្នុងសហគ្រាសនឹងមិនមានសហជីពនិងប្រតិភូបុគ្គលិកទេគឺត្រូវឲ្យមានការឯកភាពពីនយោជិតយ៉ាងតិចពាក់កណ្ដាលតាមរយៈការបោះឆ្នោតជាសម្ងាត់ទើបអាចធ្វើការបែងចែកការងារបែបហ្នឹងបាន
សំណួរមួយយោជអាចតម្រូវឲ្យបុគ្គលិកធ្វើការថ្ងៃអាទិត្យដោយយកថ្ងៃផ្សេងជាថ្ងៃសម្រាប់ប្រចាំសប្តាហ៍បានដែរឬទេ មកតាមច្បាប់ការងារខ្មែរកំណត់យកថ្ងៃអាទិត្យជាថ្ងៃសម្រាប់ប្រចាំសប្តាហ៍ជាគោលការណ៍ក៏ប៉ុន្តែការកំណត់ផ្សេងការពីនោះគឺតតែមានករណីចាំបាច់ពីព្រោះថាជាគោលការណ៍គឺថ្ងៃអាទិត្យកាលណាមានគោលការណ៍គឺមានករណីលើកលែងក៏ប៉ុន្តែករណីលើកលែងមិនអាចធ្វើជាគោលការណ៍បានទេគេថាករណីថាបើសិនជាឲ្យបុគ្គលិកករណីពិសេសគឺករណីណាដែលថាឲ្យបុគ្គលិកសម្រាប់ថ្ងៃអាទិត្យទាំងអស់ទៅគឺអាចនាំឲ្យខូចប្រយោជន៍ដល់សាធារណជនឬក៏ធ្វើឲ្យខូចដល់ដំណើរការជាធម្មតារបស់សហគ្រាសក្នុងករណីលើកលែងបែបហ្នឹងច្បាប់ការងារត្រង់មាត្រា148ចែងថាថ្ងៃសម្រាប់ប្រចាំសប្តាហ៍គឺគេត្រូវកំណត់ដូចតទៅខាងក្រោម3វិធីគឺទី1អាចឲ្យបុគ្គលិកទាំងអស់ឈប់សម្រាកនៅថ្ងៃណាមួយទៀតក្រៅពីថ្ងៃអាទិត្យឬទី2ឲ្យសម្រាកពីថ្ងៃត្រង់ថ្ងៃអាទិត្យរហូតដល់ថ្ងៃត្រង់ថ្ងៃច័ន្ទគ្រប់24ម៉ោងដូចគ្នាឬក៏ទី3សម្រាកផ្លាស់វេនគ្នាគ្រប់បុគ្គលិកទាំងអស់គឺថាចែកវេនគ្នាធ្វើការថ្ងៃអាទិត្យម្ដងម្នាក់ការរៀបចំថ្ងៃសម្រាកក្រៅពីថ្ងៃអាទិត្យទៅតាមវិធីណាមួយក៏ដោយក្នុងចំណោមវិធីទាំង3ខាងលើហ្នឹងច្បាប់កំណត់ថាចាំបាច់ត្រូវសុំការអនុញ្ញាតពីក្រសួងការងារជាមុនសិនលើកលែងតែចំពោះសហគ្រាសមួយចំនួនដែលច្បាប់ចែងអនុញ្ញាតរួចជាស្រេចទៅហើយនៅក្នុងមាត្រា149រួមមានដូចជាគ្រឹះស្ថានផលិតគ្រឿងបរិភោគសម្រាប់បរិភោគភ្លាមដូចជាសន្តាគារភោជនីយដ្ឋានហាងលក់ផ្កាធម្មជាតិមន្ទីរពេទ្យឬក៏កន្លែងសង្គ្រោះក្មេងកំព្រាឱសថស្ថានសហគ្រាសសារព័ត៌មានឃោសនាការទស្សនីយភាពសារមន្ទីរឬក៏ពិព័រណ៍សហគ្រាសដឹកជញ្ជូនមានច្រើនជាច្រើនផ្សេងទៀតដែលគេបានរៀបរាប់ឈ្មោះច្បាស់នៅក្នុងមាត្រា149នៃច្បាប់ការងារខ្មែរហ្នឹងតើនយោជកអាចឲ្យបុគ្គលិកធ្វើការបន្ថែមម៉ោងដែរឬទេបើបានតើត្រូវគិតប្រាក់ឈ្នួលយ៉ាងម៉េចច្បាប់ការងារអនុញ្ញាតឲ្យមានការងារបន្ថែមម៉ោងក៏ប៉ុន្តែបានតែក្នុងករណីដែលមានកិច្ចការប្រញាប់និងពិសេសខុសធម្មតាប៉ុណ្ណោះមិនមែនថាបុគ្គលិកនយោជកសហគ្រាសអាចបង្ខំឲ្យបុគ្គលិកធ្វើការបន្ថែមម៉ោងដើម្បីឲ្យបុគ្គលិកយកមកបន្ថែមមកបំពេញកិច្ចការជាអចិន្ត្រៃយ៍ធម្មតារបស់សហគ្រាសហ្នឹងគឺមិនបានទេតើតាមានករណីប្រញាប់ពិសេសហើយធ្វើការបន្ថែមម៉ោងហ្នឹងគឺត្រូវធ្វើដោយស្ម័គ្រចិត្តគឺសហគ្រាសមិនអាចបង្ខិតបង្ខំនយោជកកម្មករហ្នឹងឲ្យធ្វើការបន្ថែមម៉ោងបានទេបុគ្គលិកដែលបដិសេធមិនធ្វើការបន្ថែមម៉ោងគឺមិនត្រូវទទួលទណ្ឌកម្មអ្វីទេហើយបើនិយាយពីប្រាក់ឈ្នួលច្បាប់ការងារត្រង់មាត្រា139កំណត់ថាម៉ោងបន្ថែមត្រូវឲ្យប្រាក់ឈ្នួលតាមអត្រាដំឡើង 50% មានន័យថាបើសិនជាម៉ោងធម្មតាឲ្យប្រាក់ឈ្នួល1ម៉ោង 2000 រៀលម៉ោងបន្ថែមគឺត្រូវឲ្យ 3000 រៀលហើយបើសិនជាការងារបន្ថែមម៉ោងនោះគឺត្រូវធ្វើនៅថ្ងៃឈប់សម្រាកប្រចាំសប្តាហ៍ឬធ្វើនៅពេលយប់គឺគេប្រាក់ឈ្នួលនោះត្រូវគិតលើសពីប្រាក់ឈ្នួលធម្មតាគុណ1ទ្វេជា2ពេលឈប់សម្រាកប្រចាំសប្តាហ៍និងថ្ងៃបុណ្យជាតិតែនៅក្នុងមួយឆ្នាំបុគ្គលិកមានសិទ្ធិឈប់សម្រាកប្រមាណថ្ងៃដែលមានប្រាក់ឈ្នួលច្បាប់កំណត់ថាកម្មករនិយោជិតទាំងអស់មានសិទ្ធិឈប់សម្រាកយ៉ាងតិច18ថ្ងៃក្នុងមួយឆ្នាំដោយទទួលបានប្រាក់ឈ្នួលធម្មតាអនុសញ្ញារួមនៅក្នុងសហគ្រាសឬក៏កិច្ចសន្យាការងារអាចកំណត់ឲ្យមានថ្ងៃសម្រាកលើសពី18ថ្ងៃបានក៏ប៉ុន្តែមិនអាចកំណត់ឲ្យតិចជាង18ថ្ងៃក្នុងមួយឆ្នាំបានទេហើយចំនួនថ្ងៃសម្រាប់ប្រចាំឆ្នាំនេះគឺត្រូវបន្ថែមចំពោះបុគ្គលិកណាដែលមានអតិថិភាពនៅក្នុងសហគ្រាសហ្នឹងគេថាត្រូវបន្ថែមមួយថ្ងៃពេលធ្វើការបាន3ឆ្នាំក្នុងសហគ្រាសបន្ថែមមួយថ្ងៃលើ18ថ្ងៃដែលមានស្រាប់ហើយចង់បញ្ជាក់ថា18ថ្ងៃហ្នឹងគឺរាប់ជាថ្ងៃធ្វើការធម្មតាការឈប់សម្រាកប្រចាំឆ្នាំប្រចាំសប្តាហ៍និងការឈប់សម្រាកថ្ងៃបុណ្យគឺមិនត្រូវរាប់បញ្ចូលជាថ្ងៃឈប់សម្រាកប្រចាំឆ្នាំទេហើយការឈប់សម្រាកដោយមូលហេតុមានជំងឺក៏មិនត្រូវយកមករាប់បញ្ចូលជាថ្ងៃឈប់សម្រាកប្រចាំឆ្នាំដែរខ្ញុំចង់ដឹងដែរថាតើត្រូវធ្វើការបានរយៈពេលប៉ុន្មានទើបបុគ្គលិកមានសិទ្ធិសុំឈប់សម្រាកប្រចាំឆ្នាំបាទច្បាប់ចែងថាតើធ្វើការបានគ្រប់មួយឆ្នាំនៅក្នុងសហគ្រាសទើបអាចមានសិទ្ធិឈប់សម្រាកប្រចាំឆ្នាំបានក្នុងករណីណាដែលមានផ្ដាច់ឬក៏ចប់កិច្ចសន្យាមុនពេលគ្រប់មួយឆ្នាំសហគ្រាសគឺត្រូវសងប្រាក់បំណាច់នឹងទៅឲ្យបុគ្គលិកនោះដោយគិតជាសមាមាត្រទៅនឹងតាមពេលវេលាដែលគាត់បានធ្វើការនៅក្នុងសហគ្រាសហើយចុះក្នុងករណីដែលមានធរៈផ្ទាល់ខ្លួនតើនយោជកកម្មករអាចសុំឈប់សម្រាកបានដែរឬទេបើបានទៅរាប់បញ្ចូលនៅក្នុងថ្ងៃឈប់សម្រាកប្រចាំឆ្នាំដែរឬទេបាទនៅក្នុងច្បាប់ការងារគេមានកំណត់ឲ្យមានការឈប់សម្រាកពិសេសនៅក្នុងករណីមានធរៈផ្ទាល់ខ្លួនឬនៅក្នុងឱកាសដែលមានព្រឹត្តិការណ៍ដែលប៉ះពាល់ផ្ទាល់ដល់គ្រួសាររបស់កម្មករនយោជិតដូចជាត្រូវរៀបអាពាហ៍ពិពាហ៍ផ្ទាល់ខ្លួនឯងឬក៏ត្រូវរៀបអាពាហ៍ពិពាហ៍របស់កូនឬក៏ប្រពន្ធត្រូវសម្រាលកូនឬក៏ប្តីប្រពន្ធកូនឪពុកម្ដាយមានជំងឺឬក៏ទទួលមរណភាពក្នុងករណីមានធរៈបែបហ្នឹងបុគ្គលិកអាចសុំឈប់សម្រាកបានដោយនៅទទួលបានប្រាក់ឈ្នួលជាធម្មតាក៏ប៉ុន្តែការឈប់សម្រាកពិសេសបែបហ្នឹងក្នុងមួយឆ្នាំច្បាប់អនុញ្ញាតឲ្យមានត្រឹម8ថ្ងៃយ៉ាងតិចគឺមិនយ៉ាងច្រើនគឺមិនឲ្យលើសពី7ថ្ងៃទេសំទោស7ថ្ងៃមាន8ថ្ងៃទេហើយការឈប់សម្រាកពិសេសនេះគឺអាចយកមកកាត់កងជាមួយថ្ងៃឈប់សម្រាកប្រចាំឆ្នាំបានប្រសិនបើនយោជិតមិនទាន់អនុវត្តការឈប់សម្រាកប្រចាំថ្ងៃរបស់គាត់អស់មានន័យថាគាត់មានថ្ងៃឈប់សម្រាកប្រចាំឆ្នាំរបស់គាត់18ថ្ងៃហើយគាត់មិនទាន់ឈប់អស់ទាំង18ថ្ងៃរបស់គាត់
នៅសល់ប្រមាណគេអាចយកមកកាត់កងជាមួយនឹងថ្ងៃឈប់សម្រាកពិសេសបើសិនជាគាត់បានអនុវត្តនឹងអស់ទៅហើយមានតែ18ថ្ងៃហ្នឹងគាត់ឈប់អស់ទៅហើយក្នុងករណីហ្នឹងនយោជកមិនអាចធ្វើការកាត់កងថ្ងៃឈប់សម្រាកពិសេសហ្នឹងពីការឈប់សម្រាកប្រចាំឆ្នាំនៅឆ្នាំក្រោយៗទៀតបានទេហើយជាចុងក្រោយចង់បញ្ជាក់ថានយោជិតជាស្ត្រីដែលត្រូវសម្រាលកូនគឺគាត់មានសិទ្ធិឈប់សម្រាកចំនួន90ថ្ងៃហើយបើសិនជាគាត់បានធ្វើការក្នុងសហគ្រាសហ្នឹងរយៈពេលគ្រប់1ឆ្នាំពេញហើយគាត់ពេលដែលគាត់ឈប់សម្រាកដើម្បីសម្រាលកូន90ថ្ងៃហ្នឹងគឺគាត់មានសិទ្ធិទទួលប្រាក់ឈ្នួលពាក់កណ្ដាលពីប្រាក់ឈ្នួលគាត់ធម្មតាបើសិនជាគាត់ធ្វើការមិនតាន់គ្រប់1ឆ្នាំទេគាត់នៅតែមានសិទ្ធិឈប់90ថ្ងៃដដែលក៏ប៉ុន្តែគាត់មិនមានសិទ្ធិទទួលប្រាក់ឈ្នួលពាក់កណ្ដាលហ្នឹងទេគ្រាន់តែថាគាត់អាចឈប់ទៅមិនត្រូវបុកសហគ្រាសមិនត្រូវបញ្ឈប់ការងារគាត់ទេនៅពេលណាដែលគាត់ផុតកំណត់ឈប់90ថ្ងៃហ្នឹងគាត់ត្រូវមានសិទ្ធិត្រឡប់ចូលមកធ្វើការនៅក្នុងសហគ្រាសវិញ